សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំលើកយកមេរៀនមួយយកមកចែករំលែកអ្នកទាំងអស់គ្នាបាទហើយមេរៀនរបស់យើងថ្ងៃនេះតកតងទៅនឹង adjective ending in ing and ed បាទគុណនាមដែលបញ្ចប់ដោយ ing ហើយនឹងបញ្ចប់ដោយ ed បាទ ed អញ្ចឹងគុណនាមពីរនេះគ្នាយើងច្រើនដែលកម្រិតចាប់ពីលើ elementary ឡើងទៅដែលរៀនភាសាអង់គ្លេសប្រកាសជាបានជួបហើយបាទអញ្ចឹងយើងចូលទៅមេរៀនទាំងអស់គ្នាអញ្ចឹងដំបូងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសិក្សាទៅលើស្ថានភាពនឹងសិនទៅលើបាទជាទូទៅនៅក្នុងភាសាអង់គ្លេសហ្នឹងដើម្បីយល់ពី grammar អីមួយបានច្បាស់លាស់លុះត្រាតែយើងយល់ពី situation កលៈទេសៈស្ថានភាពរបស់វាសិនបាទអញ្ចឹងយើងសិក្សាទាំងអស់គ្នា study the situation យើងសិក្សាទៅលើស្ថានភាពទាំងអស់គ្នាបាទ Lisa has worked in the same place for a long time. Every day she does the same job. She doesn't like her job anymore. She wants to do something different. បាទអានម្ដងទៀត Lisa has worked in the same place for a long time. Every day she does the same job. She doesn't like her job anymore. She wants to do something different. បាទអញ្ចឹងបានន័យថា Lisa បានធ្វើការមួយកន្លែងអស់រយៈពេលដ៏យូរបាទរាល់ថ្ងៃនាងធ្វើការងារដដែលនាងមិនចូលចិត្តការងាររបស់នាងទៀតទេនាងចង់ធ្វើអ្វីដែលប្លែកពីនេះបាទអញ្ចឹងបើន័យថាចាប់ពីគាត់ចូលធ្វើការកន្លែងនឹងមកគាត់ធ្វើយូរឆ្នាំហើយអាចថា4-10ឆ្នាំអីហើយអត់ដូរកន្លែងការងារទៅណាទេហើយយូរទៅគាត់ធ្វើការងារទៅវាលែងមានអ្វីជាការងារថ្មីគាត់ធ្វើទៅដដែលបាទដល់ពេលអញ្ចឹងហើយគាត់អត់ចូលចិត្តការងារគាត់ទៀតទេហើយគាត់ចង់ធ្វើការងារដែលប្លែកពីនេះអញ្ចឹងក្រោយពីយើងបានសិក្សាស្ថានភាពនេះហើយបាទកលៈទេសៈនេះហើយអញ្ចឹងយើងមើលប្រយោគនៅខាងក្រោមខ្ញុំគិតថាបើយើងសិក្សាទៅលើsituation ខាងលើនឹងហើយប្រយោគខាងក្រោមអ្នកទាំងអស់គ្នានឹងងាយយល់បាទ Lisa's job is boring. Lisa's job is boring. បាទអញ្ចឹងបានន័យថាការងាររបស់ Lisa គឺគួរឲ្យធុញទ្រាន់បាទ boring គួរឲ្យធុញទ្រាន់ហើយ Lisa is bored. Lisa is bored. បាទ Lisa មានអារម្មណ៍ធុញទ្រាន់អូខេអញ្ចឹងបានន័យថាដោយសារតែការងារគាត់នឹងគួរឲ្យធុញទ្រាន់នឹងហើយបានជាបង្កើតអារម្មណ៍បង្កើតឲ្យគាត់នឹងមានអារម្មណ៍ធុញទ្រាន់បាទដូច្នេះយើងគិតមើលទៅថាboring គុណនាមដែលបញ្ចប់ដោយ ing ហ្នឹងគឺជាអ្វីដែលបង្កើតឲ្យមានអារម្មណ៍បាទដល់ពេល bored ដែលបញ្ចប់ដោយ ed ហ្នឹងគឺជាអារម្មណ៍របស់យើងបាទអូខេអញ្ចឹងយើងមើលឧទាហរណ៍បន្ទាប់មកទៀតបាទអញ្ចឹងឧទាហរណ៍ពេលនេះអាចនឹងអ្នកនរគ្នាយល់កាន់តែច្បាស់ Lisa is bored because her job is boring. Lisa is bored because her job is boring. បាទ Lisa មានអារម្មណ៍ធុញទ្រាន់ដោយសារតែ because ដោយសារតែការងាររបស់នាងគួរឲ្យធុញទ្រាន់បាទអញ្ចឹង bored ហ្នឹងគឺជាអារម្មណ៍របស់គាត់ណាបាទអញ្ចឹង Lisa មានអារម្មណ៍ Lisa is bored. Job is boring បានន័យថាការងារហ្នឹងគួរឲ្យធុញទ្រាន់បាទអូខេអញ្ចឹងឲ្យតែឃើញបញ្ចប់ដោយ ed ហ្នឹងគឺអារម្មណ៍ហើយបាទបើឃើញបញ្ចប់ដោយ ing ហ្នឹងមិនមែនជាអារម្មណ៍មនុស្សទេគឺជាអ្វីមួយដែលបង្កើតអារម្មណ៍បាទខាងក្រោមបន្តទៀត Lisa's job is boring so Lisa is bored. Lisa's job is boring
so Lisa is bored បាទអញ្ចឹងន័យដូចតែខាងលើទេគ្រាន់តែត្រឡប់ boring មកមុខនឹងថាការងាររបស់ Lisa គឺគួរឲ្យធុញទ្រាន់ដូច្នេះហើយ so ដូច្នេះហើយតើ Lisa គាត់មានអារម្មណ៍ធុញទ្រាន់បាទ so Lisa is bored ហ្នឹងហើយអញ្ចឹងចាប់ឲ្យបានណាបងប្អូនគ្នាចាប់ឲ្យជាប់កន្លែងនឹងមួយគឺឲ្យតែបញ្ចប់ដោយ ed ហ្នឹងគឺជាអារម្មណ៍របស់មនុស្សបាទគឺជាអារម្មណ៍ហើយដែលបញ្ចប់ដោយ ing ហ្នឹងគឺមិនមែនជាអារម្មណ៍ទេគឺជាអ្វីមួយដែលបង្កើតអារម្មណ៍អូខេអញ្ចឹងយើងចូលទៅបន្តទៀតហើយមានគុណនាមគូច្រើនគូច្រើនណាបងប្អូនគ្នាច្រើនប៉ុន្តែខ្ញុំលើកយកតែប៉ុណ្ណេះសិនសម្រាប់ឲ្យអ្នកទាំងអស់គ្នាសិក្សាមានដូចជា boring ហើយនិង bored ហ្នឹងអាហ្នឹងគឺជាគូរបស់វាបាទ boring គឺជាអ្វីមួយដែលបង្កើតអារម្មណ៍ដល់ពេល bored ហ្នឹងគឺជាអារម្មណ៍ធុញទ្រាន់អ្វីមួយដែលគួរឲ្យធុញទ្រាន់អារម្មណ៍ធុញទ្រាន់តោះយើងទៅមួយទាំងអស់គ្នា boring ដែលគួរឲ្យធុញទ្រាន់បាទហើយ bored មានអារម្មណ៍ធុញទ្រាន់ bored interesting ដែលគួរឲ្យចាប់អារម្មណ៍ interested មានអារម្មណ៍ចាប់អារម្មណ៍បាទឬក៏ចាប់អារម្មណ៍ tiring ដែលគួរឲ្យនឿយហត់ tired មានអារម្មណ៍នឿយហត់ depressing ដែលគួរឲ្យតានតឹង depressed មានអារម្មណ៍តានតឹងបាទ surprising ដែលគួរឲ្យភ្ញាក់ផ្អើល surprised មានអារម្មណ៍ភ្ញាក់ផ្អើលកន្លែងនេះយើងបញ្ចេញសំឡេង t at the end ណាព្រោះបញ្ចប់ដោយ ed បន្ទាប់ពី sound សះយើងបញ្ចេញសំឡេង t surprised អូខេរៀនបញ្ចេញសំឡេងទាំងអស់គ្នាទៅបន្តមកទៀតយើងមាន disappointing ដែលគួរឲ្យខកចិត្ត disappointed មានអារម្មណ៍ខកចិត្ត shocking ដែលគួរឲ្យភ្ញាក់ផ្អើល shocked ដែលមានអារម្មណ៍ភ្ញាក់ផ្អើលអធិស្ឋានទាំងអស់គ្នាកន្លែងនេះខ្ញុំភ្លេចអក្សរ h មួយអញ្ចឹងទាំងអស់គ្នាអាចថែមខ្លួនឯងណា shocked exciting ដែលគួរឲ្យរំភើប excited មានអារម្មណ៍រំភើបបាទអញ្ចឹងចាំមើលយើងសិក្សាវានៅក្នុងឧទាហរណ៍មើលថាវាមានន័យយ៉ាងម៉េចអូខេអញ្ចឹងយើងចូលទៅឧទាហរណ៍មាន2គូសម្រាប់យកមកបញ្យល់អ្នកទាំងអស់គ្នាយើងមើលបាទប្រយោគទី1របស់យើង That car is very interesting I am very interested in the car បាទ That car is very interesting ឡាននោះគួរឲ្យចាប់អារម្មណ៍ណាស់ I am very interested in the car ខ្ញុំចាប់អារម្មណ៍ចំពោះឡាននោះបាទអញ្ចឹងបានន័យថាinterested ហ្នឹងគឺជាអារម្មណ៍របស់ខ្ញុំដែលខ្ញុំចាប់អារម្មណ៍ចំពោះឡាននោះបាទហើយឡានហ្នឹងគឺគួរឲ្យចាប់អារម្មណ៍ interesting បាទ The car is interesting វាមានពណ៌ស្អាតវាមានល្បឿនលឿនហើយរូបរាងសង្ហាអីអញ្ចឹងទៅអាហ្នឹងហើយជាឡានដែលគួរចាប់អារម្មណ៍បាទអាហ្នឹងខ្ញុំឧទាហរណ៍អញ្ចឹងបន្តមកទៀត The birthday cake is very surprising The birthday cake is very surprising នំខេកខួបកំណើតបាទ birthday cake នំខេកខួបកំណើតគឺគួរឲ្យភ្ញាក់ផ្អើលណាស់បាទអញ្ចឹងមិនមែននំខេកមានអារម្មណ៍ភ្ញាក់ផ្អើលទេណាគឺនំខេកហ្នឹងវាបង្កើតអារម្មណ៍ឲ្យគេភ្ញាក់ផ្អើលនឹងវាបាទហេតុអីបានភ្ញាក់ផ្អើលជាមួយនឹងនំខេកដោយសារអត់បានព្រៀងទុកទេយកមកមាននំខេកនោះវាធំហើយវាឆ្ងាញ់វា
vô màu phim phim ở bên cà phê túc ở bên prap nè na thế được này bạn chỉ very surprising bạn chỉ việc cua nghe bạn hay nhưng mà everyone is surprised to see the cake everyone is surprised to see the cake chẳng bạn này ta cột khné miền Aram nghe đã khơi nồng cake bạn chẳng phải khơi nồng cake người ta có miền Aram nghe surprised anh ấy bạn chỉ Aram rồi bằng mình đâu bạn Aram rồi bằng nè cột khné năng everyone is surprised chẳng bà trẻ mà đón hay mà đón tía từng này ơi ta khơi ý đi nó cứ chỉ Aram mình đâu hay bạn ơi ta khơi nhà ing nó mình chỉ Aram mình đâu thế còn ta chỉ away muối đại bằng cát ơi miền Aram bạn đại bằng đa ơi miền Aram ok chẳng nhóm miền chia practice chia cả anh vợt ở nét học này chấm luôn pram môiประโยค ta dừng ăn từng học này sẵn okay she is excited sorry ta nhóm ăn chào ấy chăm học này mưa chùm rơ bảo vệ miền pi càng cày she is about her birthday party chẳng miền pi chùm rơ excited okay. The movie was so that I fell sleepy. Boring, bored. Okay. The children were in the stories. Interesting, interested. The dog was by the loud noise. Was frightening, was frightened. We felt after spending the day at the beach. Dương miền chùm rơ relaxing hay năng relaxed. She was after playing outside all afternoon. Dương miền chùm rơ tiring hay năng tired. Bạn từng óc ní stop video sẵn pi rồi cả bay này tì tới hay dương phơi ruột sẵn chăm chạy mười chấm lại chứ thì tiết nhâm nâng vào hai chấm lại này thằng học ní hai bên vô ta hai đấy bên dương chờ rồi vì ok chẳng nhâm sân khâm thanh này thằng học ní bàn stop video ấy bàn riêng phơi cùng này nhấy ở lớp to dương trôi từ mười chấm lại thằng học ní nữa ok chẳng chấm lại tí mũi thằng học ní chờ rồi kỹ bài chấm lại bảo vệ cứ excited bài dân an tới she is excited about her birthday party bạn chẳng ed nữa ed cứ chia aram rồi bảo she bạn cứ chia aram rồi bảo niềng bạn she is excited bạn này là niềng miền aram rồi pub about her birthday party pi bữa thi chụp liên thay khu cùng là rồi bảo niềng bà niềng miền Aram rồng phớp chẳng tí phí cứ boring bà ok boring the movie was so boring that I felt sleepy bà chẳng bà này thà rương con nó cứ rương ở xe phiệp dân cứ cuối thun tròn nè bà so boring that I felt sleepy đa bận đa là nhóm miền Aram thá ngồi kênh bạn chẳng bà sao dân mơ rương đa dân mình trôi chất dân cho bà chị ngồi kê này bạn number 3 the children were bà chụp lái cứ interested bà the children were interested in the stories bà nếu cứ chia Aram rồi bỏ mình bà chẳng là mình rồi có con cứ chấp aram và tôi lỡ riêng để tiền và stories the dog was đọc này đại kế lại nhé bà trong lái cứ frightened okay. The dog was frightened by the loud noise bà loud noise nó xâm lên khẳng bà chẳng bà này ta sạch cái khai đòi xa ta xâm lên khẳng
បាទសំឡេងអ្វីមួយធ្លាក់មកផុងផាំងយ៉ាងទៅធ្វើឲ្យសត្វឆ្កែខ្លាចបាទសត្វសំណក់ខ្លាចអញ្ចឹងនេះគឺជាអារម្មណ៍ដែរប៉ុន្តែមិនមែនអារម្មណ៍មនុស្សទេគឺអារម្មណ៍របស់សត្វសំណក់អារម្មណ៍របស់សត្វឆ្កែបាទអូខេ number 5 we felt តើអ្នកដាក់អីគេបាទគឺ relaxed អូខេចម្លើយដែលត្រឹមត្រូវគឺ relaxed we felt relaxed after spending the day at the beach បាទអញ្ចឹងបានន័យថាយើងមានអារម្មណ៍ថាស្រស់ស្រាយបាទ relax ហ្នឹងគឺមានអារម្មណ៍ស្រស់ស្រាយបាត់អស់ភាពតានតឹងបាទបាត់អស់ stress អត់មានទេគឺស្រស់ស្រាយបាទអញ្ចឹងយើងមានអារម្មណ៍ថាស្រស់ស្រាយបន្ទាប់ពីចំណាយពេលនៅមួយថ្ងៃនៅឆ្នេរសមុទ្របាទ beach យើងងូតទឹកហើយហាលថ្ងៃហើយដេកលេងខ្សាច់ទៅអាហ្នឹងគឺធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយបាទបាត់អស់ stress ហើយចុងក្រោយទាំងអស់គ្នា she was ទាំងអស់គ្នាដាក់អីគេបាទគឺ tired បាទគឺជាអារម្មណ៍របស់ she បាទ she was tired after playing outside all afternoon she was tired after playing outside all afternoon បាទអញ្ចឹងបានន័យថានាងមានអារម្មណ៍អស់កម្លាំងបន្ទាប់ពីលេងខាងក្រៅពេញមួយរសៀលបាទ all afternoon ពេញមួយរសៀលអូខេ alright អញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងបានយ៉ាងហោចណាស់ក៏ 70% ដែរហើយអបអរសាទរផងសម្រាប់អ្នកដែលបានចម្លើយត្រូវទាំងអស់បាទអញ្ចឹងបានន័យថាយើងយល់មេរៀននឹងច្បាស់អូខេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអត់ច្បាស់កន្លែងណាក៏អាចសួរបន្ថែមបានណាបាទនឹងហើយសម្រាប់ការអនុវត្តរបស់យើងមានតែប៉ុណ្ណឹងហើយអរគុណច្រើនមេរៀនរបស់យើងបានមកដល់ទីបញ្ចប់ហើយជួយចែករំលែកវីដេអូផងដើម្បីមិត្តភ័ក្តិយើងបានរៀនដែរបាទសម្រាប់អ្នកថ្មី Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូល្អៗជាច្រើនទៀតបាទមេរៀនភាសាអង់គ្លេសមាន grammar មានសន្ទនាមានមេរៀនពាក្យអញ្ចឹងទៅបាទអូខេ Thank you very much ជួបគ្នានៅមេរៀនក្រោយណាបាយបាយ